ោកមីអានស្នងការរងនគរបាលខេត្តមណ្ឌលគិរីគឺរងការចោទថាជាប់ពាក់ព័ន្ធទៅនឹងបទល្មើសព្រៃឈើលោកមីអានដែលគេស្គាល់ថាជាស្នងការរងនគរបាលខេត្តមណ្ឌលគិរីទទួលបន្ទុកផ្នែកសេដ្ឋកិច្ចត្រូវបានគេចោទប្រកាន់ថាបានជាប់ពាក់ព័ន្ធទៅនឹងការប្រព្រឹត្តបទល្មើសព្រៃឈើតាមរយៈការដើរប្រមូលលុយពីក្រុមអ្នកប្រព្រឹត្តបទល្មើសជាថ្នូរទៅនឹងការមិនបង្ក្រាបបើតាមសេចក្តីរាយការណ៍ក្រុមអ្នករកស៊ីខុសច្បាប់ទាំងតូចទាំងធំដែលធ្វើសកម្មភាពចូលទៅកាប់បំផ្លាញព្រៃឈើនៅតំបន់ភ្នំព្រិចក៏ដូចជាតំបន់មួយចំនួនទៀតក្នុងខេត្តនេះដូចជាតំបន់ភ្នំងត់ក្បាលអូមេធុក្រងកុយក្រងត្រាចជាដើមអ្នកណាក៏គេស្គាល់ឈ្មោះថាលោកមីអានដែរព្រោះតែគាត់ជាអ្នកចាត់ចែងមនុស្សឲ្យទៅប្រមូលលុយពីពួកគេតិចឬច្រើនទៅតាមប្រភេទរថយន្តឬគោយន្តដឹកបាត់ល្មើសព្រៃឈើក្រៅពីដើរប្រមូលលុយពីក្រុមដឹកបាត់ល្មើសព្រៃឈើខុសច្បាប់ហើយបើតាមសេចក្តីរាយការណ៍ដដែលគឺបានឲ្យដឹងថាលោកមីអានក៏នៅបានបញ្ជាឲ្យបាក់ពួករបស់ខ្លួនដើរប្រមូលទិញឈើពីក្រុមឈ្មួញទៀតផងដែលគាត់ទិញក្នុងតម្លៃថោកថោករួចយកទៅលក់ឲ្យឈ្មួញផ្សេងឬក៏រោងសិប្បកម្មនានានៅក្នុងខេត្តចំពោះបញ្ហានេះយើងមិនអាចតកតងសុំការបំភ្លឺពីលោកមីអានស្នងការរងនគរបាលខេត្តមណ្ឌលគិរីទទួលបន្ទុកផែនសេដ្ឋកិច្ចបានទេកាលពីព្រឹកមិញនេះដោយទូរស័ព្ទចូលជាច្រើនដងប៉ុន្តែពុំមានអ្នកទទួល។